បាទជំរាបសួរអតិថិជនហាងកង់ចាក់ងែទាំងអស់គ្នាបាទមួយនេះក៏មកដល់ថ្មីមួយទៀតដែរសម្រាប់អឺកង់ទៅជុះជប៉ុនបាទប្រភេទកង់គក់ brand Fell បាទជាប្រភេទពណ៌ខ្មៅឡាយជាមួយនឹងពណ៌ខៀវតិចតិចបាទបំពាក់មកជាមួយនឹងគ្រឿង Tiagra ប៉ុន្តែខ្សែជាប់ចេញក្រៅទេបាទហើយ10លេខដូចគ្នាមុខ2ក្រោយ10បាទសម្រាប់ទឹកថ្នាំគឺនៅស្អាត90%លើសបាទមកជាមួយចំពោះកបោនបាទខ្នងមុខក្រោយរបស់គាត់គឺខ្នង Mavic ដុំ Fell នៅខាងមុខណាអញ្ចឹង original ឈុតរបស់គាត់ទាំងអស់ទាំងកសេះទាំងអីហ្នឹងបាទពណ៌ខ្មៅឡាយជាមួយនឹង logo ពណ៌សបាទជាមួយនឹងកែប original របស់គាត់គឺកែប Fell នៅស្អាតអាចទទួលយកបានបាទសម្រាប់size វិញគឺ size 52ទេប៉ុន្តែបងប្អូនប្រយ័ត្នច្រឡំតិចទៀតខ្ញុំនឹងធ្វើការបង្ហាញទៅលើថាប្រយ័ត្នច្រឡំទៅអីគេនឹងគេដាក់54 54គេចង់និយាយអំពីប្រវែងពីបង្គោលកែបទៅកសេះទេប៉ុន្តែបើនិយាយពីបង្គោលកែបទៅដុំកដាគឺ52ទេណានៅក្នុងរូបនេះគេបញ្ជាក់ច្បាស់ប៉ុន្តែនៅស្រុកគេប្រហែលជាគេចូលចិត្តវាស់ពីបង្គោលកែបទៅកសេះវិញណាបំពាក់មកជាមួយនឹងជង្គង់ FFA បាទគ្រឿង Shimano Tiagra បាទជាមួយនឹងអឺលីប10លេខច្បាក់10លេខអីទាំងអស់បាទហើយសបកយើងបំពេញជាមួយនឹងសបក Kenda ប្រភេទ7 AC គុណ25បាទកង់នេះសម្រាប់size 52នេះសម្រាប់អ្នក1ម៉ែត្រ7រហូតដល់1ម៉ែត្រ75ឬក៏78គឺស័ក្តិសមគឺយើងអាចជិះបានស្រួលតែម្ដងបើសិនជាវែងខ្លីយើងអាចធ្វើការ adjustment ទៅលើបង្គោលទៅលើកែបហើយនិងកសេះបាទអរគុណជំរាបលាពីហាងកង់ចាក់ងែទាំងអស់គ្នា។